មកហត្ថបាលជាតិដកនៅក្នុងការដោះក្នុងការដោះនឹងព្រះអង្គពិខុទាំងឡាយហ្នឹងគេសន្ទនាគ្នាគេប្រជុំគ្នារឿងការចេញបួសរបស់ព្រះអង្គការទៅបួសអានព្រះអង្គថាតថាគតចេញបួសមិនមែនតែជាតិហ្នឹងទេដើម្បីជាតិមុនក៏ធ្លាប់ចេញសាងអភិនេស្សក្រមដែរអានពិខុទាំងឡាយអារាធនាព្រះអង្គសម្ដែងរឿងហត្ថបាលជាតិដកហ្នឹងឯងណាដោយក្នុងកាលនោះពរិជាព្រះបាទអេសុការីបាទអេសុការីគ្រប់គ្រងរាជសម្បត្តិនៅនឹងនគរពរិនិស័យបាទអេសុការីព្រះអង្គគ្រប់គ្រងរាជយូរមកហើយក៏ប៉ុន្តែអត់មានបុត្រអត់មានបុត្របុត្រធីតាអីនឹងអត់មានហើយព្រះអង្គមានព្រាមបរោហិតម្នាក់នោះគឺថាជាសម្លាញ់ជាមួយនឹងគ្នាតាំងតែពីក្មេងមកដល់ពេលព្រះអង្គឡើងសោយរាជព្រាមនឹងក៏ទៅជាសម្លាញ់ដដែលណិតស្នាស្មើគ្នាមិនដឹងថាមួយស្ដាច់មួយបរោហិតទេដូចថារាប់អាគ្នាសម្លាញ់ធម្មតាជាមួយគ្នាអញ្ចឹងទៅតែទាំងពីរនាក់ហ្នឹងអត់កូនដូចគ្នាទាំងបរោហិតហ្នឹងក៏អត់ទាំងពរិជាហ្នឹងក៏អត់មានយ៉ាងដែរណាអ្នកដែលគេចង់បានបុត្រហ្នឹងមិនមានអ្នកដែលក្រនោះសបោអើយសបោមកតែនឹកឃើញមិនព្រមទៅកើតស្ដាច់គេអស់ទៅណាដឹងតែក្របាក់អញ្ចឹងដែរដល់អញ្ចឹងទៅជជែកគ្នាជជែកគ្នាថាយើងអត់បត់ទាំងអស់គ្នាឥឡូវចេះប៉ះសិនបើបារោហិតឯងហ្នឹងមានកូនអញ្ចឹងកូនបារោហិតឯងហ្នឹងយើងនឹងបកលរៀបឲ្យឲ្យគ្រប់គ្រងតាគ្រប់គ្រងទាំងរាជសម្បត្តិទាំងសម្បត្តិរបស់អ្នកហ្នឹងគ្រប់គ្រងទៅពួកយើងវាអត់បត់ដដែលដាច់ពូជត្រឹមហ្នឹងទៅចុះចឹងហើយបុត្ររបស់អ្នកហ្នឹងគ្រប់គ្រងតែប៉ណ្ណបើថាយើងមានបុត្រអាហ្នឹងយើងឲ្យបុត្ររបស់យើងគ្រងរាជឲ្យគ្រប់គ្រងនឹងទ្រព្យសម្បត្តិអ្នកដែរព្រោះអ្នកក៏អត់មានកូនចឹងឲ្យគេគ្រប់គ្រងទៅចឹងទៅក៏អឺអើជាមួយគ្នាទៅសន្យាគ្នាទៅរួចរាល់ទៅថ្ងៃមួយបរោហិតហ្នឹងគេទៅទីទៅទីពុនដាតាមស្រុកសួយរបស់ខ្លួនហ្នឹងទៅយ៉ាងទៅព្រឹកថ្ងៃឡើងត្រឡប់មកវិញដល់ទៅមកមកដល់ការខ្លោងទ្វារខាងត្បូងទ្វារខាងត្បូងនៃព្រះនគរហ្នឹងចូលមកជួបនាងម្នាក់ហ្នឹងឈ្មោះពហុបតិកានាងនឹងក្រទេដើរសុំទានគេតែក៏ប៉ុន្តែកូនច្រើនកូន7នាក់អីខ្ញុំ7នាក់មានអាមួយនោះកាន់បែងបែងមិនមែនជាឆ្នាំងណាបែងហ្នឹងបន្តែយកធ្វើឆ្នាំង
អត់ទាំងមានឆ្នាំងទេមានត្រឹមបែងកាន់បែងមួយចឹងទៅដែរហើយមួយទៀតហ្នឹងសកូនប្រុសទៀតណាមួយទៀតនោះកាន់កន្ទេលនោះលីកន្ទេលទេដែរយុបតណាដេកតណឹងទៅកូន7នាក់ម្ដាយមួយហើយមួយទៀតដើរវិមុខដឹងមានអីស្លៀកខ្លះទេដើរវិមុខមួយទៀតដើរពីក្រោយម៉ាអ្នកឯង4អាមួយទៀតនោះកាន់ដៃកាន់ដៃម៉ែណាមួយទៀតនៅចកេះ6ហ្នឹងណាហើយមួយទៀតនៅលើកកនេះកាន់ក្បាលវាលស្មាហ្នឹងហើយពាក់ប្រុសប្រុសប្រុសទាំងអស់ពាក់គៀវលើស្មាហ្នឹងហើយកាន់ក្បាលម៉ែដើរទៅម៉ាមើលទៅក៏ទៅជីងរយងសម្បើមណាតណងណាមួយកាន់បែងមួយកាន់កទេលមួយដើរពីមុខមួយដើរពីក្រោយមួយកាន់ដៃមួយនៅជិកេះមួយនៅនឹងស្មាគ្រប់7នេះសំណាងដល់មាននៅពោះមួយទៀតអត់តមានទេមានត្រឹម7ហើយអញ្ចឹងពរាជាទៅឆ្ងល់ប្រោហិតនឹងគេមកឃើញចុះនេះក៏កូនច្រើនម៉េះទៅសួរហ្មងមានរឿងអីមកកូនច្រើនណាឯងវាអត់ឯងមួយណាតែសួរហេនាងនាងឯងឯកូនទៅណាតណីច្រើនម្លឹងម្លឹងឯណាឪវាសួររកឪណាដល់នេះទៅឆ្លើយថាឪវាដឹងមួយណាផងថាអត់ពិតប្រកបទេឪវានោះអញ្ចឹងអត់ពិតប្រកបទៀតអីគេសួរទៀតហើយចុះច្បាប់កូនពីណាមកចេះបើថាអត់មានឪពិតប្រកបចឹងទេកូនហ្នឹងខ្ញុំកលេចចុះកលេចឡើងតែឃើញដើមជ្រៃខ្ញុំសូមពីដើមជ្រៃហ្នឹងឯងដើមជ្រៃហ្នឹងឲ្យខ្ញុំបាន7ហ្នឹងឯងអើចឹងឯណាអើចឹងនេះឯងទៅចុះតែទឹកដើរទៅក្បែរដើមជ្រៃចាប់មែកមួយងរុនអើទេវតាងរុនចឹងណាទេវតាទេវតាឯងហ្នឹងមិនពរិជារបស់យើងហ្នឹងវាខ្វះខាតអីហ៎ខំធ្វើពិធីកម្មវិធីផ្សេងផ្សេងបូជាដល់ទេវតាមួយឆ្នាំអស់រាប់ពាន់ហើយចឹងតែឯងចង់បានអីទៀតបានជាមិនព្រមឲ្យបុតដល់ពរិជារយើងចឹងយ៉ាចាប់ក្រុនម្ដាយនិយាយបដាអើទេវតាសួរអញ្ចឹងណាឥឡូវអញ្ចេះ7ថ្ងៃទៀតយ៉ាងយូរឆាប់ឲ្យបុតពរាជាយើងទៅបើថាមិនឲ្យទេដឹងគ្នាហើយយើងនឹងឲ្យគេគោះទាំងរឹសទាំងគល់ទាំងអស់យើងនិយាយមែនណាអញ្ចឹងណាហើយក៏ប្រឡែងមេជ្រៃនឹងដើរទៅបាត់ដែរទេវតាហ្នឹងក៏គេហៃដែរតែបើគេគម្រាមលេងនេះមើលទៅណាហៃទៅហើយស្អែកឡើងមកទៀតមករុនដងទៀតអឺថ្ងៃទី2ហើយណាសល់តែ5ថ្ងៃទៀតឲ្យមិនឲ្យយ៉ាត់អត់កន្លែងនៅស្អែកឡើងមកទៀតថ្ងៃទី3ថ្ងៃទី4ថ្ងៃទី5ថ្ងៃទី6 6ថ្ងៃគាត់តែមក
គម្រាមព្រះជាណាអញ្ចឹងទៅអវរិមទេវតារកទេវតាថ្ងៃទី6ដែលឃើញថាទេវតាគេគិតមើលទៅថាប្រោហិតហ្នឹងប្រកាសជាគាត់ដើមឈើឯងមែនបាទទៅពឹងរាជាដាច់ទេវតាជាន់ចាតមហាណាជាន់ចាតមហាទៅព្រះជាតាច់ទេវតាជាន់ចាតមហាហ្នឹងគេថាយើងជួយមិនបានហ៎មិនដឹងមានវិធីសាសនាទៅជួយកើទេអញ្ចឹងក៏ទៅពឹងប្រអិនពឹងប្រអិនប្រអិនថាយើងជួយយើងអាចរកបានទៅរកកូនគេណាទៅសុំកូនគេពួកគេពឹងឲ្យរកកូននោះអញ្ចឹងក៏ទៅនិយាយជាមួយប្រអិនលើប្រអិនឯងជួយរកអ្នកណាឲ្យទៅកើតនឹងឋានមនុស្សឲ្យខ្ញុំមកអញ្ចឹងគេកោះដើមឈើខ្ញុំចោលហើយប្រអិនពិចារណាទៅមានទេវបុត្រ4អង្គទេវបុត្រ4អង្គហ្នឹងពីដើមត្រូវអស់ជីវិតពីទេវតាជន់តោះសិតទេបុត្រនឹងជន់តោះសិតណោះប្រអិននឹងជន់ទី2ប៉ុន្តែទេបុត្រនឹងជន់ទី4អញ្ចឹងចង់ទៅអញ្ជើញទេបុត្រទាំង4ហ្នឹងចុះទៅវិដិសន្ធិនៅឋានមនុស្សហើយទេបុត្រទាំង4ហ្នឹងត្រូវអស់ជីវិតទៅឋានយាមាណោះឋានណែនេះទេបុត្រ4អង្គនៅឋានតាវតੰជាន់ទី2ហើយអស់ជីវិតហ្នឹងត្រូវទៅជាន់ទី3ហ៎ជាន់យាមាតាន់ណាណែគាត់ទេបុត្រទាំង4អង្គនៅជាន់ទី2ប៉ុន្តែអស់ជីវិតត្រូវទៅជាន់ទី3ដោយសារថាពីជាតិមុនធ្លាប់ធ្វើបុណ្យជាមួយគ្នាធ្លាប់ធ្វើបុណ្យមានខំប្រឹងធ្វើការមកឲ្យបានណែអាហារបានអីមកបួសបានមកចែកទៅវាបាន5ចំណែកណែ5ចំណែកបានទ្របមក5ចំណែកអញ្ចឹង4ចំណែកចែកម្នាក់ស្មើគ្នាហើយសល់មួយចំណែកទៀតធ្វើបន់ទាំងអស់គ្នាចែកអញ្ចឹងណាអញ្ចឹងក៏ព្រមព្រៀងធ្វើបន់ទាំងអស់គ្នាទៅអស់ជីវិតទៅបន់នឹងជួយឲ្យទៅកាន់ឋានទេវតាសោយសុខនៅនឹងឋានទេវតានឹងទៅឯដាលើហ្នឹងប្រអិនទៅសុំឲ្យចុះទៅឋានមនុស្សឋានមនុស្សឋានទេវតាទាំង4អង្គហ្នឹងថាខ្ញុំទៅក៏ប៉ុន្តែខ្ញុំមិនទៅចង់បានអីកើតជាកូនស្ដាច់ទេចង់កើតទៅជាកូនប្រោហិតណែទៅកើតកូនប្រោហិតវិញអត់ចង់ទៅកើតជាកូនស្ដាច់ទេហើយខ្ញុំទៅកើតនៅនឹងថាមនុស្សហ្នឹងទៅពេញកំឡោះខ្ញុំទៅបួសហើយណាអញ្ចឹងណានិយាយគ្នាហើយអត់មាននៅអីគ្រប់គ្រងរាជសម្បត្តិអីទេអត់ទេគឺតែដល់ពេញកំឡោះទៅបួសហើយហើសម្បីក៏ធ្វើទៅថាបានទៅកើតនិយាយគ្នាអញ្ចឹងក៏ព្រមអញ្ចឹងទៅឯណោះបានដំណឹងថាគេមានគេមកកើតជាងហើយចុះវឹងមកស្រាប់តែប្រោហិតឯនេះគេដាក់អ្នក
កាប់ដើមឈើនឹងវាធំធំប្រមាណអ្នកទៅពត់ជុំវិញដើមឈើហើយណាបិទធំធំផងបថៅផងហើយដល់យ៉ាងទៅច្លោច្លោណែដល់ថ្ងៃណាឲ្យឬកំឲ្យបានទេវតានឹងចេញមកខ្ញុំឲ្យតាយកទៅស្អីមួយខ្ញុំឲ្យ4នោះយាយយ៉ាងហ្នឹងចង់បានអីមួយឲ្យ4កប៉ាន់តែខ្ញុំឲ្យតាអ្នកនេះណាអត់មានឲ្យព្រះជារបស់អ្នកឯងទេហេមិនអញ្ចឹងខ្ញុំសុំឲ្យព្រះជារបស់ខ្ញុំតាអរទេយើងឲ្យតាអ្នកឯងទេឥឡូវអញ្ចេះខ្ញុំសុំ2ឲ្យទៅព្រះជារខ្ញុំ2ទៅអរទេទាំង4អ្នកនឹងឲ្យតាអ្នកឯងឯងតថ្លៃទៀតណាហើយយើងប្រាប់ឲ្យហើយទៅថាកូននឹងជាកូនរបស់អ្នកឯងហើយក៏ប៉ុន្តែថាបានប្រមាណនេះគឺគេទៅបួសហើយប្រាប់ឲ្យហើយគាត់ថាបានជានាមជាកូនមែនក៏ប៉ុន្តែថាពេញកន្លោះកូននឹងគេទៅបួសហើយអើតែម្ដីឲ្យតែបានមកអារឿងបួសខ្ញុំខាត់តាន់តែបានថាអញ្ចឹងណាគឺៀបហាមមិនឲ្យទៅបួសនឹងជាភារៈរបស់ខ្ញុំឲ្យតែបានកូននឹងសិនមកក៏បានមកគ្រប់ទូសមាសទៅកើតកូនមួយមកឈ្មោះហតិបាលណាហតិបាលកុមារដោយនឹកឃើញថាមិនចាំខ្លួនឯងឯងកុំឲ្យមានការសោយសោកអីទៅស្រួលទៅឬក៏ចង់ទៅបួសអីចឹងទៅកើតទេយកទៅផ្ញើអ្នកចិញ្ចឹមតម្រីជួយមើលផងជួយមើលហើយកាចណាពូសัตว์យើងនឹងកាចចេះរត់ចេះដើរយ៉ាងទៅមានមួយទៀតក៏ឲ្យទៅអ្នកចិញ្ចឹមសេះក៏ដាក់ឈ្មោះថាអសបាលកុមារអសបាលកុមារហើយចេះរត់ចេះដើរទៅមានបុតមួយទៀតក៏ដាក់ឈ្មោះថាកោបាលកុមារទី4ទី3ហ្នឹងឲ្យទៅនៅអ្នកចាំគូចាំគូក្នុងវាំងណាហើយដល់ទៅទី4ឲ្យឈ្មោះថាអជាបាលកុមារឲ្យទៅអ្នកចាំជាមទៅទៅចាំទៅទាំង4អង្គាហ្នឹងនៅផ្សេងផ្សេងគ្នាហើយរាជាបានប្រាប់អស់ពួករាជអាមាត្យបរោហិតហើយនឹងរាជបរោះទាំងអស់ឲ្យអញ្ជើញអ្នកបួសនឹងចេញពីនគររបស់ខ្លួនឯងតែមកឃើញអ្នកបួសមកឃើញអ្នកបួសអញ្ចឹងទៅកូនយើងនឹងឃើញអ្នកបួសព្រោះទៅបួសអស់ហើយអញ្ជើញទៅក្រៅទៅក្រៅទៅអ្នកបួសក្រៅសាសនាក្រៅពុទ្ធសាសនាណាពួកជាពួកលទ្ធិផ្សេងផ្សេងអញ្ចឹងទៅទៅក្រៅអស់អញ្ចឹងទៅដល់ទៅពេលកូននឹងពេញកំឡោះពេញកំឡោះស្រាប់តែពរាជានឹងបរោហិតឯណាមិនសុខមិនសាប់មិនខ្ចីនឹកឃើញចង់សាកកូនណាពរាជាហើយនឹងប្រោហិតនឹងដឹងគិតតែម៉េច
តែកូនយើងចង់តែបួសមែនណាហើយចង់សាកលោមើលមើលទៅឬមិនទៅបើថាមិនទៅអាឲ្យរៀបចំអភិស័យឥឡូវគិតធ្វើម៉េចឥឡូវយើងទាំងពីរនាក់នឹងខ្លែងខ្លួនធ្វើអ្នកបួសហ្មងមើលចង់ដឹងមើលកូនទៅមិនទៅអីនៅមិននៅទៅខ្លែងខ្លួនធ្វើអ្នកបួសអញ្ចឹងទៅស្លៀកពាក់បែបតាបោះអញ្ចឹងទៅពីរនាក់ដើរទៅទៅមានកាន់បាតកាន់អីទៅទៅបិណ្ឌបាតមុខផ្ទះរបស់ហាត់ទេបាលកុមារចំមុខផ្ទះមកចង់សាកចិត្តកូនឯងមើលថាឃើញលោកចឹងហើយមិនទៅបួសអើមិនអីទេអាពិស័យបដ ாய் ហ៎អញ្ចឹងក៏ចូលទៅអាហ្នឹងនៅនៅណានៅនៅយកភ្នៅទ្វាតឃ្លីអីណាណាហើយតែចឹងទៅតែចូលបិណ្ឌបាតបាតនោះគាត់តែឃើញចឹងជ្រះថ្លាហ្មងអីណែឃើញសោះ16ឆ្នាំហើយណែឃើញអ្នកបួសគាត់តែឃើញចឹងជ្រះថ្លាមកជ្រះថ្លាបានពោលថាយូរណាស់ហើយយើងទើបនឹងឃើញព្រាមដែលមានភេទដូចជាទេវតាស្អាតមានភ្នួងសក់ធំមានធូលីលើសេរសាលើក្បាលយូរណាស់ហើយយើងទើបនឹងឃើញអីសីអ្នកត្រេកអរនៅក្នុងធម្មគុណនៅក្នុងសេចក្តីស្ងប់ស្ងាត់ជាអ្នកត្រេកអរទៅនៅក្នុងការស្ងប់ស្ងាត់ទាំងឯងជាអ្នកមានសិលមានការសង្រួមដោយឥន្ទ្រីយ៉ាងនេះស្លៀកដណ្ដប់សម្ពុតការសាយៈមានសម្បកឈើជាគ្រឿងបិទបាំងជ្រះថ្លានឹកនឹកជ្រះថ្លាសម្បើមអរផងភើផងតែចឹងទៅបានពោលថាសូមលោកដ៏ចម្រើនទទួលនៅអាសនៈទឹកប្រេងសម្រាប់លៀងជើងរបស់ខ្ញុំចុះយើងខ្ញុំណែសូមសួរនៅរបស់មានតម្លៃចំពោះលោកដ៏ចម្រើនសូមលោកដ៏ចម្រើនប្រាប់នៅរបស់មានតម្លៃដល់យើងអ្វីដែលជាគុណតម្លៃដ៏ពិសេសណែសម្រាប់អ្នកបួសនោះណែដល់អញ្ចឹងទៅឪណោឪបកើតណាប្រោហិតណោប្រាប់ហេកូនខ្លួនឯងមិនឪតាប្រានព្រះជានេះឪមិនយើងមិនអ្នកដតីណាមិនជាអ្នកបួយទេយើងមកសាកនេះឯងទេបានលបួងលួងលោមកូនថាកូនអ្នកចូលរៀននៅវេទាំងឡាយហើយស្វែងរកទ្រពតម្កល់ទុកនៅកូនទាំងឡាយក្នុងផ្ទះសោយនៅក្លិននិងរសទាំងឡាយផងនៅវត្ថុកាមគ្រប់យ៉ាងគ្រប់បែបផងទៅតាមត្រេកអររីករាយទៅនៅក្នុងកាមទាំងឡាយដោយប្រប័យចុះហើយចាំកូនឯងចាស់ទៅសម្បួរទៅថាចឹងព្រោះថាបុគ្គលជាអ្នកប្រាជ្ញដែលជាព្រះអរិយៈនោះគេសរសើរអញ្ចឹងតែថានៅពីក្មេងសុបាយអស់ចិត្តទៅចាស់ទៅសុំទៅបួសនិយាយអញ្ចឹងណាណែឲ្យកូននឹងត្រេកអររីករាយក្នុងរូបសម្លេងគឺថាឲ្យអស់ចិត្តទៅមិនខ្វះទេណាមិនខ្វះទេកាមគុណក្នុងលោកនេះខ្លួនឯងត្រេកអរទៅហើយចាំតែចាស់ទៅកូនទៅបួសទៅប៉ុន្តែមុនទៅបួសឲ្យមានកូនមានអីទុកស្នងអីទៀតណាហើយចាំទៅបួសទោះថាអ្នកដែលទៅបួសពេលចាស់អញ្ចឹងគេសរសើរនិយាយអញ្ចឹង
យកអាត្មាហ្នឹងគេអត់សរសើរហើយបានពោលអញ្ចឹងអញ្ចឹងទៅក្នុងការដងហតបាកុមារដូចចេះធរវិណាមកទេញោមហើយឲ្យនោះប្រាប់ថាឲ្យរៀនវេទរៀនវេទចំណេះវិជ្ជាផ្សេងផ្សេងនៅក្នុងជីវិតហ្នឹងអញ្ចឹងទៅហតកបាលកុមារហ្នឹងក៏បានពោលទៅថាវេទទាំងឡាយជាសភាវៈមិនទៀងវេទទាំងឡាយហ្នឹងមិនទៀងទេមិនទៀងទេការបាននៅត្រកក៏មិនទៀងដែរមិនថាយើងមានចំណេះវិជ្ជាក៏ដោយក៏គង់តែមិនទៀងដែរគង់តែផ្លេចគង់តែភ្លាត់គង់តែវិនិច្ឆ័យបាត់ទៅវិញជាធម្មតាទាំងតែការបានត្រកមកវាមិនទៀងជនទាំងឡាយខ្វាត់នៅជារាដោយការបាននៅកូនមិនបានទេខ្ញុំចាំមានកូនសិនចាំខ្ញុំចាស់ខ្វាត់បានអត់អត់បានជនទាំងឡាយខ្វាត់ចាស់ជារាដោយការបាននៅកូនអត់មានទេមិនបានទេឃើញទេមួយថ្ងៃចាស់បន្តិចថ្ងៃចាស់បន្តិចចាំមានកូនសិនសឹមឲ្យខ្ញុំចាស់ចាំខ្ញុំឈឺខ្វាត់មិនបានអ្នកខ្លះឈឺទាំងម៉ែឈឺទាំងកូនឈឺមិនតាន់មានកូនផងឈឺបាត់ហើយការហើយហ្នឹងគេចុះធម្មតាគេមិនតាន់ការគេមានអួតប្រាប់យើងថាគេឈឺណាអញ្ចឹងអត់មានប្រាប់សោះគេប្រាប់តែល្អគេថាខ្ញុំចេះខ្ញុំចោះអីអញ្ចឹងទៅខ្ញុំស្អីបានមាត់បានកោអីទេខ្ញុំមិនស្អីចូលចិត្តដើរលេងប្រមាណទេខ្ញុំដឹងតែគុណម៉ែឪខ្ញុំចិញ្ចឹមតែម៉ែឪខ្ញុំចេះតែប៉ុណ្ណឹងអីចឹងគេអួតតែល្អរបស់គេតែគេឈឺរាល់ថ្ងៃមានប្រាប់យើងណាអត់ផងដល់ទៅពេលការហើយដឹកប្រពន្ធទៅពេទ្យបាត់ហើយឈឺនោះឈឺឯងយូរឲ្យមិញប្រាប់ខ្ញុំប្រាប់ទៅអីមិញឯងការមួយខ្ញុំអានឹងចឹងបានថាការចាស់ជារាឈឺនេះឯងវាមិនមែនយកកូននឹងទៅដូរបានទេឲ្យកូននឹងការពារកុំឲ្យចាស់មិនបានសប្បុរសទាំងឡាយសរសើរនៅការរួចចាកនៅក្លិននឹងរសកិរិយាសម្រាប់ផលរមែងតាមកម្មរបស់ខ្លួនព្រះអរិយទាំងឡាយគេសរសើរថាការរួចចាកអំពីរូបសម្លេងក្លិនរសផលថាពៈនឹងជាការប្រសើរគេសើអញ្ចឹងវិញតើដូចញាតិញោមសរសើរលោកអញ្ចឹងសរសើរថាដែលផុតអំពីចំណងនៃកាមគុណរូបសម្លេងក្លិនរូបហើយថាពៈហ្នឹងគឺការប្រសើរសរសើរលោកអញ្ចឹងអត់សើអញ្ចឹងអញ្ចឹងព្រះអរិយទាំងឡាយដំណើរនៃព្រះអរិយបុគ្គលទាំងឡាយសរសើរការរួចចាកអំពីរូបសម្លេងក្លិនរូបហើយថាពៈសរសើរអញ្ចឹងនឹងគិតមើលរូបរួចរូបនឹងវាល្អប៉ុណ្ណាសំឡេងហើយក្លិនហើយយើងនឹងជាប់ក្លិនប៉ុណ្ណារាល់ថ្ងៃហ្នឹងទៅណាក៏បាញ់ក្លិនទៅតាមអាហ្នឹងហើយរស់ល្ងាចឡើងហ្នឹងទៅតែមើលកន្លែងណាក៏មានដែរអាហ្នឹងកន្លែងលក់សាច់អាំងសាច់កន្លែងស្អីណានៅអូសធឹកសធាប់រាប់អស់ហើយអានតែម្ដងយើងប្រេកលៀបអស់ដែលធ្វើដំណើរមកពីខេត្តវិញណាប្រលប់មក7ម៉ោង8យប់មកខ
គ្រាន់តែមកហាងឯច្រើនជាងកឋិនមកវត្តទៀតគ្រាន់តែឡានណាអូក្រានរាប់រយឡានហើយស្មាច់ចេះនឹកឃើញទៅអូកឋិនបានតែប៉ុណ្ណឹងបន្តិចនោះទៅណាហើយនេះមិនមែនតែមួយថ្ងៃណារាល់ថ្ងៃកឋិនតែមួយឆ្នាំបានមួយថ្ងៃហ្នឹងឯងហើយនឹកឃើញអានេះគេទៅរស់រស់ទៅរស់ខ្លាំងគេទៅរស់ឆ្ងាញ់អានឹងចឹងចឹងបានថាការរួចអំពីក្លិននឹងរសព្រះអរិយទាំងឡាយតែតែសរសើរអានឹងចឹងទៅបានព្រះជាបាទអេសុការីក៏បានពោលពោលដែរថាពាក្យរបស់អ្នកនឹងវាចឹងមែនហើយណាយើងឯកភាពត្បិតថាការសម្រេចផលរមែងមានតាមកម្មរបស់ខ្លួនតាមកម្មដែលយើងបានសាងមកប៉ុន្តែថាមេត្តានិងបិតារបស់អ្នកនឹងចាស់ហើយចាស់ហើយណាលោកតែងតែចង់ឃើញអ្នកជាបុគ្គលមិនមានរោគរស់នៅអស់រយនៃឆ្នាំចាស់ហើយក៏ប៉ុន្តែចង់ឃើញកូនមានប្រពន្ធមានកូនអញ្ចឹងណាចង់ឃើញចៅញាតិញោមអាយ៉ាបរិទ្ធនឹងបងណែតំបងបានកូនបាយចឹងទៅដល់កូនពេញមើលកូនប្រុសចង់ឃើញឲ្យកូនហ្នឹងមានប្រពន្ធមានអីចឹងទៅហើយបើថាកូនស្រីហ្នឹងនៅឃើញតែលើសតែមានវា20ឆ្នាំទៅជាតែ20កាលកូនអញមានចឹងណាហ្នឹងជាបារម្ភចឹងទៅកាលកូនកាលអញនឹងមានចៅមួយទៀតអីចឹងទៅចឹងទៅជាគិតបារម្ភតែជាប់ពាក់អានឹងជាទឹកចិត្តរបស់មេត្តាបិតាហើយបានឃើញចឹងទៅក៏គាត់សប្បាយចិត្តឮគេថាបើកូនឯងមានប្រពន្ធណាដូចហែកឋិនឲ្យម៉ែ7វត្តចឹងកូនទៅឆឹងទៅទៀតទៅណែចង់ឲ្យកូននឹងមានប្រពន្ធហើយដល់ទៅពុរិស័តហ្នឹងក៏បានតបទៅវិញបបពិតព្រះរាជាដែលជាអ្នកត្រួតត្រងជាអ្នកមាននៅសេចក្តីជាយាមពិសេសជាជនដតីភាពជាសម្លាញ់និងមរណៈសេចក្តីមេត្រីដោយជារីក៏បីមានដល់ជនណាម្យ៉ាងទៀតជនណាក៏បីដឹងថាអញនឹងមិនស្លាប់ក្នុងកាលណាមួយទេមេត្តាបិតាគួឃើញនៅជននោះជាបុគ្គលមិនមានរោគអស់រយនៃឆ្នាំឥឡូវបើថាសេចក្តីស្លាប់នឹងជាសម្លាញ់របស់យើងជាសម្លាញ់របស់ខ្ញុំឬក៏ថាជារីនឹងគឺថាមានមេត្រីដោយជនណាជននោះដឹងថាខ្លួនឯងមិនស្លាប់ទេតាំងពីពេលឥឡូវនឹងរហូតដល់100ឆ្នាំទៀតនឹងគឺថាអត់ទាន់ស្លាប់ទេឥឡូវនឹង16ឆ្នាំឥឡូវនឹងថានៅ84ឆ្នាំទៀតបានស្លាប់មានណាដឹងមានណាដឹងអត់ក្នុងកំឡុងពេលហ្នឹងនឹងដឹងអត់អត់ផងហ្នឹងហើយបើដឹងទៅមានអីបើដឹងថាខ្ញុំនឹងនៅដល់100ឆ្នាំអានឹងបានមេត្តាបិតាចាំមើលខ្ញុំចុះបើនឹងខ្ញុំមិនដល់មិនដឹងដឹងទេបរោះចៅទូកក្នុងទឹកនាំទូកទៅកាន់ត្រើយខាងនាយយ៉ាងណាសេចក្តីឈឺចាប់និងសេចក្តីក្រំគ្រារមែងនាំសត្វចូលទៅកាន់អំណាចនៃសេចក្តីស្លាប់អ្នកធ្វើនៅទីបំផុតជារឿយៗក៏យ៉ាងនោះដែរ
គេនាំទូកនាំអីទៅនឹងវាលគូគៀងគូទៅនាំយកនៅសត្វលោកនឹងចូលដល់នៅការចាស់ជរាចូលទៅរកមរណៈយ៉ាងណាសេចក្តីស្លាប់ក៏ដូចគ្នានាំទៅរហូតចឹងឯងអត់មាននរណាប្រកែកបានទេណាសេចក្តីចាស់ឈឺស្លាប់ក្រំគ្រានាំយកសត្វចូលទៅកាន់មរណៈចាស់ចាស់នឹងនាំយើងនៅឥឡូវនឹងចាស់នាំយើងទៅនៅហើយនាំទៅឲ្យនរណានាំទៅឲ្យឈឺណាឲ្យដឹងហើយណាចាស់នឹងនាំយើងទៅឲ្យឈឺហើយយកឈឺនាំយើងទៅណាទៅស្លាប់ដឹងហើយទៅដល់ណាហើយយើងដឹងតាណាតណីទេលោកអើយបើស្ដាប់ស្ដាប់ចឹងទៅអញដូចចិត្តមិនចិត្តទៅចិត្តទៅមិនដឹងឯនេះខ្ញុំមិនដូចនៅយូរខំកែកុនទៅពេទ្យផងទៅអីផងហើយដល់ទៅលឺលោកទេមកចឹងអីដូចជាមិនយូរប្រមាណទេឯនេះយូរយ៉ាងយីហ្នឹងហ្នឹងចឹងចាស់នាំយើងទៅរកឈឺឈឺនាំយើងទៅរកស្លាប់អាហ្នឹងដឹងខ្លួនហើយទៅកុំគ្រាន់បើជាមួយចាស់ពេកណាខ្ញុំចាស់ហើយខ្ញុំចាស់ហើយណាអួតគេណាខំអួតអាយុច្រើនខ្ញុំចាស់ហើយចាស់បែបអយណាតែតាមពិតចាស់យើងហ្នឹងគេនាំទៅឈឺហើយផ្លែកផ្លែកលោកផ្លែកដែរហ្នឹងណាភ័យភ័យធាត់ហើយខ្លាញ់ច្រើនចឹងទៅត្រូវមិនថយវាដល់ពេលវាចឹងឯងញាតយកមែនទេវាដល់ចាស់ណាតែចាស់ទៅស្កើអស់ហើយកើបដាបដាហើយពុកមាត់ហ្នឹងស្កើតែតែមកមើលនេះឯងចាស់មែនតើហ្នឹងវាចឹងដែរឯណាអញ្ចឹងហើយបានទៅទៀតដល់អញ្ចឹងទៅលួងលោមព្រះពោធិសត្វនឹងមិនបានព្រះពោធិសត្វដាក់ធម៌មកវិញអញ្ចឹងសុំឪនឹងទៅបួសសុំទៅឪនឹងព្រមមិនក៏សុំដែរសុំទៅបួសរៀបរាប់ប្រាប់បិតាអីនឹងដើម្បីសុំអនុញ្ញាតទៅបួសធុញទ្រាន់នៅក្នុងភេទជាគរាវាសនឹងឯងណាព្រោះបានឃើញអំពីរឿងពិតនៃជីវិតនឹងដូចលោកបានដោយប្របោសាស្ត្រសម្ដែងមកអញ្ចឹងថាសេចក្តីចាស់ឈឺស្លាប់ក្រំគ្រាការចាស់ឈឺនិងសេចក្តីក្រំគ្រានេះឯងវានាំយើងទាំងអស់គ្នានឹងទៅកាន់អំណាចរបស់មច្ចុរបស់អំណាចរបស់មច្ចុរទៅដល់ពេលណាគឺស្លាប់ហើយដូចគេរុញអាគោចូលម៉ាស៊ីនយន្តអញ្ចឹងទៅបីគោនឹងក្រាញមិនចូលយ៉ាងម៉េចក៏ដោយប្រកាច់រើមកវិញក៏ដោយវារើអត់រួចគេដាក់តែមួយខ្លួនហើយខាងក្រោយអញ្ចឹងហើយវារុញចូលម្ដងមួយម្ដងមួយចូលម៉ាស៊ីននឹងវាវិលរហូតអញ្ចឹងហើយចូលទៅវាគៀបកកគូពឹបពឹបពឹបតិចអស់អញ្ចឹងទៅលះមកចេញសាច់ឆ្អឹងដោយឆ្អឹងសាច់ដោយសាច់ហើយវាឃើញវាឃើញថាតិចទៀតងាប់ហ្នឹងវាឃើញអ្នកមួយនឹងងាប់ហើយចឹងវាប្រកែកយ៉ាងម៉េចក៏អត់បានដែរយ៉ាងណាយើងវាដូចគោចូលម៉ាស៊ីនយន្តចឹងហើយអត់ប្រកែកបានទេណា
ថ្ងៃណាថ្ងៃហ្នឹងទៅណោះណាព្រមទៅយើងខំរើបានត្រឹមមួយឈឺខ្លួនទេណាណាអញ្ចឹងផ្អាប៉ុណ្ណឹងចាំស្អែកតទៀតហ្នឹងអញ្ចឹងសូមអនុមោទនាទុក្ខបត្តាចណិតទុក្ខាភយាបត្តាសោកាបត្តាចណិសោកាហោទុសាបេបេបាណេដោសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យទៅដែលដល់ហើយសេចក្តីសោកទៅសូមអនុមោទនាអញ្ចឹងញាតិញោមជ្រះថ្លាស្ដាប់ធម៌ណាសូមអនុមោទនាណាមកក្នុងវិជាដកយើងឯនេះវិញវារស់ដែរវិជាបបាទអេសុការីជាមួយនឹងបរោហិតឯនេះសុកសាប់ទៅខ្លែងខ្លួនធ្វើអ្នកបួសកូនដែរឃើញផងណាធ្វើអ្នកបួសយ៉ាងទៅដល់ទៅបានឃើញអញ្ចឹងឯអីទៅបួសបដោយសុំថាព្រះបិតានិងព្រះរាជាគង់នៅជាសុខចោះខ្ញុំអត់ត្រូវការរីកសម្បត្តិអីទេទុកនឹងចោះខ្ញុំសុំទៅបួសហើយទៅបួសថ្ងៃហ្នឹងឯងណាឃើញអ្នកបួសភ្លាមចង់បួសបដោយហើយនិយាយពីអ្នកតាមទៅបួសនោះគ្រាន់តែមកជុំវិញពពុយសត្វហ្នឹងមកយោចគាត់ណែអ្នកទៅបួសដឹងប្រមាណហ្នឹងដឹងថាមកទំហំដីមកយោចនាំគ្នាតាមពពុយសត្វធ្វើដំណើរទៅក្បែរស្ទឹងមួយទៅអត់ទាន់ឆ្លងស្ទឹងទេនៅចាំប្អូនប្អូនក៏ត្រូវមកបួសដែរពួកពពុយសត្វដឹងថាការបួសនេះគឺជាការបួសដ៏ធំដែលមានចំនួនមនុស្សដ៏ច្រើនអញ្ចឹងទៅរាជានិងប្រោហិតណេះក៏នាំគ្នាទៅកាន់ផ្ទះរបស់អាសបាលកុមារអាសបាលកុមារទៅផ្លែងខ្លួនធ្វើជាអ្នកធ្វើជាតាបោះឲ្យស្អីអញ្ចឹងទៅទៅបិណ្ឌបាតឯនោះគាត់តែឃើញចឹងអូយូរហើយខ្ញុំមិនដែលឃើញសោះណាចង់កលាស់ជីវិតហើយមិនដែលឃើញអ្នកបួសអីចឹងទេជ្រះថ្លាណាស់សូមលោកគង់លើអាសនៈដ៏សមគួរបីថាបិតាថាអ្នកបួសអីបិតាហ្នឹងហ៎ហើយនេះជាពរាជាមកដើម្បីសាកល្បងអ្នកមើលដើម្បីថានឹងឲ្យអ្នកហ្នឹងក្រងរាជសម្បត្តិក្រងរីសម្បត្តិហើយចោបងរបស់ខ្ញុំមិនកំអោយរីសម្បត្តិហ្នឹងវាត្រូវបានរបស់បងខ្ញុំហើយចោបងខ្ញុំទៅណាបងអ្នកឯងយើងពិសោធន៍មិញទៅឥឡូវហ្នឹងទៅបួសបាត់ហើយទៅបួសបាត់ហើយអត់ត្រូវការរីសម្បត្តិអីទេបើ
បងខ្ញុំទៅបួសទៅហើយគេលះបង់នៅកាមទាំងឡាយទៅហើយទៅខ្ញុំនឹងទៅលិតទឹកមាត់គេធ្វើអីប្រៀបឧបមាបីដូចជាដុំទឹកមាត់ដែលគេខាក់ស្ដោះចោលហើយហើយយើងទៅទទួលយកក្បាលទៅត្រងវាសំគួរអីដែរឥឡូវខ្ញុំក៏ទៅបួសដែរបានពោលពាក្យថាកាមទាំងឡាយជាភក់ផងកាមទាំងឡាយជាភក់កាមទាំងឡាយជាល្បាប់ផងយ៉ាងហ្នឹងដូចតម្រៃជាប់ភក់ជាប់ផងអញ្ចឹងណាជាគ្រឿងនាំមកនៅសេចក្តីពេញចិត្តកាមហ្នឹងជាភក់ជាល្បាប់ប៉ុន្តែធ្វើឲ្យសត្វទាំងឡាយពេញចិត្តជាប់សំពាក់ជាគ្រឿងឆ្លងបានដោយកំរឆ្លងបានដោយកំរអញ្ចឹងមែនអត់កាមទាំងឡាយឆ្លងបានដោយកំរណាស់ជាលំនៅរបស់មច្ចោកាមទាំងឡាយឆ្លងបានដោយកំឡោកំរប៉ុន្តែកាមទាំងឡាយហ្នឹងជាលំនៅរបស់សេចក្តីស្លាប់ប្រាប់អញ្ចឹងពួកសត្វដែលលិចចុះក្នុងភក់ក្នុងល្បាប់នេះជាសត្វមានចិត្តថោកទាបថាអញ្ចឹងហ្មងជាសភាវៈឆ្លងទៅកាន់ត្រើយគឺព្រះនិព្វានពំបានឡើយទៅមិនបានបើនៅជាប់ជំពាក់នៅក្នុងកាមទាំងឡាយអត្តភាពរបស់ទូព្រះបង្គំជាខ្ញុំនេះបានធ្វើនៅអំពើអាក្រក់ក្នុងកាលមុនកាលលើក្មេងកាចបងប្អូន4នាក់ហ្នឹងមានណាហ៊ានបើពុកម្ដាយចិញ្ចឹមហ្នឹងអត់ទាំងហ៊ានផងដឹងតែកូនប្រោហិតស្មើនឹងកូនបោះស្ដាយទៅហើយមិនហ៊ានខ្លាចតម្រឹះរហូតដល់តែកូនទាំង4ហ្នឹងកាចមកចង់ដើរយកបោះណាក៏គ្មានណាហ៊ានដែរចង់បានអីទៅយករបស់គេអញ្ចឹងទៅអាគេលក់ដូរទៅយករបស់គេអញ្ចឹងទៅហើយគេចាំចេញលុយឲ្យរហូតអញ្ចឹងវាទៅជាកាចអញ្ចឹងថាខ្ញុំបានធ្វើបាបអាក្រក់ក្នុងកាលមុនផលនៃកម្មនោះទូព្រះបង្គំជាខ្ញុំបានកាន់យកហើយការរួចចាកអកុសលនោះមិនមានដល់ទូព្រះបង្គំជាខ្ញុំឡើយបើនៅតែយ៉ាងនឹងទៀតធ្វើមិនបានរួចផុតអំពីបាបកម្មដែលបានធ្វើពីក្មេងនោះនៅបានទេទូព្រះបង្គំសូមទូព្រះបង្គំនឹងបិទរក្សានៅអត្តភាពនោះកុំឲ្យអត្តភាពនេះធ្វើនៅអំពើអាក្រក់ទៀតចាប់ពីពេលនេះទៅទូព្រះបង្គំឈប់ធ្វើបាបទៀតហើយអញ្ចឹងសូមបិតាលោកជាបិតានិងព្រះជាអនុញ្ញាតដើម្បីខ្ញុំបួសក្នុងថ្ងៃនេះឯងទៅបួសទៅហើយអ្នកដែលទៅតាមជាមួយនឹងប្រមាណជាមយោជុំវិញដើរតាមនឹងឧទាហរណ៍មនុស្សច្រើនទៅទៀតហ្នឹងក៏តាមកោបាលកុមារទៅតាមអញ្ចឹងទៅទៅជួបបងនៅក្បែរស្ទឹងឯណោះបងឯណោះកំពុងតែអង្គុយលើមេឃអង្គុយលើអាកាសហ្នឹងសំដែងធម៌ឲ្យបងអូនស្ដាប់ហ្នឹងទៅហើយមានបរិវារទៅប្រមាណជាទំហំកន្លែងដើរហ្នឹងមកយូរអញ្ចឹងទៅបីដាំងទៅមួយទៀតមើលទៅធ្វើអញ្ចឹងទៀតអត់រៀងទៅធ្វើអ្នកបួសទៅនោះជ្រះថ្លាមកបានប្រាប់ទៅថាយើងមិនជាអ្នកបួសអីទេចង់សាកពិសោធន៍មើលតើអ្នកនឹងចង់ទៅបួសឲ្យអត់អញ្ចឹងណា
ហើយបើអត់ទេយើងនឹងអភិសេកអ្នកដើម្បីនឹងគ្រងរាជសម្បត្តិណែតទៅអាហ្នឹងចឹងទៅនោះសួរបងបងខ្ញុំទៅណាមិនក៏មិនអោយមិនក៏មិនអោយខ្ញុំទៅវិញបានប្រាប់ទៅថាគេទៅបួសអស់ហើយចឹងគេទៅបួសខ្ញុំនៅធ្វើអីហើយជាគេដឹងថាបួសនឹងវាល្អហើយចឹងបបិទ្ធពរាជាដោយបរោះកាលមិនឃើញគោស្វែងរកគោដែលបាត់ទៅក្នុងព្រៃយ៉ាងណាបបិទ្ធពរាជាត្រង់ពនាមអេសុការីប្រយោជន៍បពជារបស់ទូព្រះបង្គំជាខ្ញុំនឹងបាត់ទៅយូរហើយដូចយើងបាត់គោអញ្ចឹងណាអញ្ចឹងយ៉ាងណាភាពជាអ្នកបួសរបស់ខ្ញុំនឹងបាត់ទៅយូរហើយបបិទ្ធពរាជាទូព្រះបង្គំជាខ្ញុំក៏បីស្វែងរកនៅបពជានោះក៏ដូចនោះដែរហើយឲ្យពង្រើកន្តើយយ៉ាងម៉េចដូចបាត់គោអញ្ចឹងបាត់គោត្រូវតែរកគោយ៉ាងណាបពជានេះដែលបាត់ហើយទូបង្គំត្រូវតែស្វែងរកមកវិញណាបរោះបងអង្គនៅការងារដែលត្រូវធ្វើថាចាំថ្ងៃស្អែកដូច្នេះរមែងសាបសូន្យបិតាថាទៅបួសក៏ទៅទៅតែចាំចាស់ទៅមានកូនមានអីទៅហើយបានថាទៅចាំថ្ងៃស្អែកមិនការងារត្រូវធ្វើថ្ងៃនេះហើយចាំថ្ងៃស្អែកអញ្ចឹងការងារនឹងមិនសាបសូន្យទៅហើយអ្នកប្រាជ្ញដឹងថាអនាគតនេះមិនមានដូច្នេះហើយអ្នកប្រាជ្ញណានឹងបន្តបងនៅសេចក្តីប៉ុនប៉ងនៃកើតឡើងហើយបានដឹងថាវាមិនទៀងអញ្ចឹងអ្វីដែលត្រូវធ្វើក្នុងថ្ងៃនេះក៏បីធ្វើឲ្យហើយទៅបីដឹងអញ្ចឹងអញ្ចឹងទៅអស់សង្ឃឹមទៅក៏នាំគ្នាទៅទៀតទៅបីនាក់ហើយហើយមកក្រុមទៅមកយោជហែហោមបរិវារមកយោជបរិវារមកយោជបានប្រមាណយោជហើយបីយោជហើយទៅកូនពៅនោះអជាបាលកុមារទៅនោះក៏នឹកចង់បួសដែរទៅបួសសុំទៅបួសទូព្រះបង្គំជាខ្ញុំបានឃើញកុមារីនៅក្មេងលេះឡោះដូចជាមនុស្សឆ្កួតមានភ្នែកដូចត្របកនៃផ្កាកកេះនឹងផ្កាស្អីទេស្ថិតនៅក្នុងបឋមអវ័យមិនទាន់បរិភោគនៅភោគៈទាំងឡាយស្រាប់តែម៉ាច់ចុនាំកុមារីនោះទៅធ្លាប់ឃើញកុមារីម្នាក់នឹងនៅក្មេងលហកស្រាប់តែស្លាប់ពីក្មេងបិតាថាបាត់ឯងនៅក្មេងណាណាចាំចាស់ទៅសុំទៅបួសចង់ឃើញកូននឹងអភិសេកចាំបាននៅឃើញថាសេចក្តីស្លាប់មានបានរើសក្មេងណានោះកុមារីមួយទៅស្លាប់ថ្មីថ្មីនេះមិនតាន់ដឹងអីផងពងរសបាយតបបានបរិភោគនៅភោគៈទាំងឡាយផងឥឡូវនឹងស្លាប់បាត់ហើយហើយនិយាយពីប្រុសកំឡោះមានកំណើតល្អមុខស្រស់បោះគួរជាទីរមិលមើលមានសម្បុរលើកដូចមាសមានពុកមាត់ដេដាស់ដោយកេសរនៃផ្កាម៉ាច់ចុបាននាំប្រុសកំឡោះនោះទៅបាត់ហើយអានេះខ្ញុំព្រះអង្គនឹងលះបង់នៅកាមទាំងឡាយហើយគេចចេញចាក់ផ្ទះទៅបួសដែរសុំទៅបួសដែរបើពិតព្រះសម្មតិទេសូមព្រះអង្គអនុញ្ញាតទូព្រះបង្គំជាខ្ញុំទូព្រះបង្គំជាខ្ញុំនឹងបួសអស់ហើយលេងឆ្លាតមិនលើគេទៅបួសអស់ហើយត
ទៅអស់អញ្ចឹងទៅនិយាយបីដាយនោះវិញនឹកឃើញយើងថាមានកូនជាទីពឹងឥឡូវកូននឹងគឺទៅអស់ហើយឯងនៅតែឯងមិននៅមិនកើតប្រហែលជាការបួសនឹងប្រសើរហើយអញ្ចឹងក៏ទៅបួសទៅសុំប្រពន្ធទៅបួសឪទៅបួសដែរបកលទ្រព្យសម្បត្តិ80កោតឲ្យទៅព្រាហ្មណីឲ្យទៅព្រាហ្មណីទៅព្រាហ្មណីហ្នឹងក៏ទួលសិនដែរឲ្យបានពោលឧបាទិនកសង្ខាបានឈ្មោះថាដើមឈើព្រោះតែមែកទាំងឡាយមួយទៀតជនទាំងឡាយហៅដើមឈើដែលមានមែកលះបង់អស់ហើយថាដង្គត់មនានាងវាសេដ្ឋីដ៏ចម្រើនថ្ងៃនេះជាការគួរដើម្បីនឹងត្រាច់ទៅស្វែងរកភិក្ខារបស់ខ្ញុំដែលមានកូនលះបង់ហើយដើមឈើគេហៅបានត្រង់មានមែកហើយបើអស់មែកទៅហើយទៅជាដង្គត់ទៅហើយអញ្ចឹងវាសំគូហើយថ្ងៃហ្នឹងយើងដល់ពេលដើរសុំបាយគេបិណ្ឌបាតសុំទៅបិណ្ឌបាតទៅទៅទៅមួយទៀតទៅបរិវារទៅតាមព្រាហ្មណ៍ហ្នឹងប្រមាណជាមួយយោជដែរបានបាន5យោជហើយ5យោជទៅដល់ចឹងទៅក្នុងខាងនោះព្រាហ្មណីគេចំកូនទៅអស់ប្តីទៅអស់ហើយចុះខ្ញុំនៅធ្វើអីណារបស់ដែលគេខាក់ចោលដូចជាដុំនៃទឹកមាត់ហើយហើយខ្ញុំទៅទទួលយ៉ាងម៉េចក៏បានទៅនិយាយពួកព្រាហ្មណីដែរនោះពួកប្តីទៅបួសអស់ហើយទៅពួកព្រាហ្មណីសួរទៅលើគិតតែម៉េចថាសាច់លើម៉ែម្ចាស់ទេសាច់លើយើងទៅបួសហើយហើយបើម៉ែម្ចាស់ទៅបួសខ្ញុំក៏ទៅដែរបានពោលថាពួកគ្រៀលហៅទៅឯដោអាកាសក្នុងរដូវអស់ទឹកភ្លៀងហងទាំងឡាយទំលាយនៅមងដែលពីងពីងធ្វើហើយយ៉ាងណាកូនទាំងឡាយផងប្តីផងរបស់អញទំលាយមងគឺកាមហើយក៏ទៅយ៉ាងនោះដែរអញនោះកាលបើដឹងច្បាស់ហើយមិនទៅតាមមិនកើតនៅក្នុងរូងមួយហ្នឹងវាមានសត្វហងហើយពីងពីងវាពត់ហងចង់ចាប់ហងណាពីងពីងហ្នឹងធំធំហ่ะហើយវាដាក់សំណាញ់ដាក់មងរបស់វាហ្នឹងបើហងហ្នឹងចេញរួចនឹងរស់តែចេញមករួចពីងពីងចាប់ស៊ីទាំងអស់ឥឡូវហង4ហងគេហើយចេញអស់ទៅហើយរួចខ្លួនហើយឥឡូវកំពុងតែគេបើកផ្លូវហើយចាំអញនៅចាំកាលទៀតចង់ឲ្យពីងពីងហ្នឹងមកចោះស៊ីចាំយើងទៅហើយទៅដែរហើយប្រោចទៅទាំងអស់គ្នាទៅដល់ទៅអស់ប្រមាណជាមួយយោជដែរណាទៅទាំងអស់ហ្នឹងហ្មងមើល6យោជ6ហ្នឹងហើយ6យោជត្រូវនិយាយអំពីពរាជានេះវិញអ្នកសួរគេបាត់ប្រោហាត់ទៅណាអស់ហើយប្រោហាត់ថាទៅណាទៅបួអស់ហើយ
ទៅជួបនៅពពោធិសត្វកំពុងតែនៅលើអាកាសសំដែងធម៌មនុស្សច្រើនឡើងច្រើនឡើងទំហំដីហ្នឹង6យោជន៍ហ่ะខនរងគុយតម្រៀបគ្នាស្ដាប់ធម៌របស់ពពោធិសត្វចឹងទៅព្រះជាសួយណាប្រោហិតយើងទៅបួសអស់ហើយអីអីអស់ទៅអស់អស់ហើយទាំងប្តីទាំងប្រពន្ធហើយទៅអស់ហើយនាំគ្នាទៅនាំទ្របយកមកដាក់ឃ្លាំងមកអត់មានណានៅដដែលហ្នឹងទៅយកមកឲ្យគេទៅដឹកមកញ៉ៃព្រះទេពីរបស់ព្រះជាអេសុការីនឹកឃើញតែប្តីអញហ្នឹងល្ងងម៉េះបាននឹកឃើញថាមានតែជួយប្តីទៅឲ្យគេទៅយកខ្មោចឆ្កែខ្មោចគោមកទៅកោនៅមុខវាំងហើយដាក់សំណាញ់ពេលដែលថ្មាតនឹងមកបងសំណាញ់ឲ្យជាប់អញ្ចឹងទៅមកមែនសំណាញ់ដាក់ហើយថ្មាតនឹងមកអញ្ចឹងទៅគឺតាក់ចាប់បានចាប់បានឲ្យទៅប្រទេសទី2ក៏យកទៅឲ្យស្វាមីព្រះអង្គទតមើលអាត្មានឹងវាចុះមកស៊ីសាច់អាត្មាមួយថាអាត្មាភាកច្រើនហ្នឹងអាត្មាខ្លះហ្នឹងវាដឹងថាវាធ្ងន់ខ្លួនវាពិបាកហើយវាខ្ជាក់ចេញវាហើយរួយខ្លួនហើយអាត្មាខ្លះវាលមោកស៊ីហ្នឹងវាអត់ទៅណារួចវានៅក្នុងកំដាប់ដៃរបស់ខ្ញុំម្ចាស់សូមព្រះអង្គទតមើលទៅណាមើលអញ្ចឹងពន់លេងមែនតែនបាក់សៃអាត្មាទាំងឡាយនេះបរិភោគនៅសាច់ហើយក្អែចេញហើយហើទៅចេញទៅរួចចំណែកខាងអាត្មាទាំងឡាយបរិភោគហើយមិនក្អែចេញទេអាត្មានោះលុះក្នុងកំដាប់ដៃរបស់ខ្ញុំម្ចាស់ព្រាមព្រះអង្គបញ្ជាក់អញ្ចឹងណាព្រាមបានខ្ជាក់ចោលហើយនៅកាមទាំងឡាយឥឡូវគេចេញទៅហើយហើយស្រាប់តែព្រះអង្គត្រឡប់បាយជាលេបវិញបើពិតព្រះជាបរោះណាស៊ីនៅកញ្ជាស្គាល់កញ្ជាដែរអាគេខ្ជាណាបរោះនោះមិនគួរសរសើរទេមកគេខ្ជាចោលទៅហើយទៅយកទៅអីចឹងព្រះជានឹកសង្វេគមែនយើងយ៉ាងមែនបានថាបរោះមានកម្លាំងអាចស្រង់នៅបរោះមានកម្លាំងខ្សោយដែលលិចនៅក្នុងពួកលបាប់បានយ៉ាងណាមនីរាជធីតារបស់ព្រះបាទបញ្ចាដ៏ចម្រើននាងឯងបានញ៉ាំងយើងឲ្យឆ្លងចាកកាមដោយគិតថាទាំងឡាយនេះជាសភាសិតក៏យ៉ាងនោះដែរពាក្យរបស់នាងនិយាយមកត្រូវណាស់នាងដូចជាបរោះមានកម្លាំងទៅជួយអ្នកដែលកំពុងលងទឹកកំពុងតែលិចនៅក្នុងពួកទាំងតែអស់កម្លាំងអញ្ចឹងនាងបានជួយយើងដោយពាក្យជាសភាសិតភ្ញាក់ខ្លួនឡើងទៅបួសដែរទៅបានព្រះជាពោថាមហារាជទ្រង់ពនាមអេសុការីជាម្ចាស់នៃទិសទ្រង់ត្រាស់គិតថានេះហើយក៏លះបង់នៅដែនចេញហើយទៅប្រភ្នោះដូចជាដំរីដល់ប្រសើរផ្ដាច់នៅចំណងអញ្ចឹងមានកម្លាំងផ្ដាច់នៅចំណងហឹងប្រច់ចូលព្រៃបាត់រាជាទៅបួសខាន់តអ្នកហែហោមរាជាទៅបួស3យោជន៍អនព្រះជាចេញទៅបួសទៅឃើញពពុយសัตว์នៅលើមេឃឡើយពងសំដែងធោះចូលទៅបួសចូលទៅស្ដាប់ធោះទាំងអស់បានប្រមាណយោជន៍ហើយប្រ
9យោចឯងបាទហើយដល់អញ្ចឹងទៅមហាជនហ្នឹងព្រះជាទៅអស់ហើយអស់ស្ដាច់ហើយយើងវិវោហើយអើគ្នាទៅជួបប្រទេសពីរអគ្គមហេសីបានពោលថាព្រះជាមានព្យាយាមដល់វិសេសជាងជនទ្រង់សពតីចំពោះបពជាលះបង់នៅដែនចំណាយខាងពនាងសូមដូចជាព្រះជារបស់យើងចោះកុំទៅណាអីពនាងដែលពួកយើងគ្រប់គ្រងហើយចូលសៅរីសម្បត្តិចោះកុំទៅបួសគាត់ចឹងបានប្រទេសពីរហ្នឹងនៅណានៅទេប្តីទៅបានហើយនៅអីទៀតបានប្រទេសពីរថាព្រះរាជាមានព្យាយាមពិសេសជាងជនសពបតីចំពោះបពជាត្រង់លះបង់នៅដែនចំណែកខាងខ្ញុំនឹងលះបង់កាមទាំងឡាយដែលញាំងចិត្តត្រេកត្រអាលចេញចោលហើយហើយជាស្ត្រីម្នាក់ឯងត្រាច់ទៅក្នុងលោកប្តីបួសហើយនៅទៅអីទៀតទៅដែរទៅហ្មងទៅតិចតិចអស់ហើយទៅបាននាងនឹងពោគាថាព្រោះណាស់មហេសីណាព្រះរាជាមានព្យាយាមពិសេសជាងជនទ្រង់សពបតីដើម្បីបពជាទ្រង់លះបង់ដែរចំណែកខ្ញុំនឹងលះបង់នៅកាមទាំងឡាយតាមចំណែកហើយជាស្ត្រីម្នាក់ឯងត្រាច់ទៅក្នុងលោកកាលទាំងឡាយតែងកន្លងហួសទៅកាលទាំងឡាយតែងហួសទៅរាត្រីទាំងឡាយតែងញ៉ាំងអាយុសង្ខារឲ្យឆ្លងទៅកំណរនៃវ័យទាំងឡាយរមែងរលត់ទៅតាមលំដាប់ចំណែកខាងខ្ញុំនឹងលះបង់នៅកាមទាំងឡាយជាទីញ៉ាំងចិត្តឲ្យត្រេកអរហើយជាស្ត្រីម្នាក់ឯងត្រាច់ទៅក្នុងលោកអានពោលទៀតថាកាមទាំងឡាយរមែងកន្លងហួសទៅកាលទាំងឡាយរមែងកន្លងហួសទៅរាត្រីទាំងឡាយរមែងញ៉ាំងសង្ខារឲ្យឆ្លងទៅកំណរនៃវ័យទាំងឡាយរមែងលះបង់ទៅជាលំដាប់ចំណែកខ្ញុំនឹងលះបង់នៅកាមទាំងឡាយតាមចំណែកហើយជាស្ត្រីម្នាក់ឯងត្រាច់ទៅក្នុងលោកកាលទាំងឡាយរមែងកន្លងហួសទៅរាត្រីទាំងឡាយរមែងញ៉ាំងអាយុសង្ខារឲ្យកន្លងទៅណាមកយប់នាំអាយុយើងទៅអស់អត់មកយប់អស់តិចមកយប់អស់បន្តិចមិនភ្ញាក់ឡើងសប្បាយណាភ្ញាក់ឡើងអស់ទៀតហើយអាយុអញណាណារាត្រីណារាត្រីហ្នឹងតែងតែនាំយកញ៉ាំងនៅអាយុសង្ខារឲ្យកន្លងទៅចំណែកខ្ញុំហ្នឹងកន្លងបង់នៅគ្រឿងធ្វក់ទាំងអស់ជាស្ត្រីត្រជាក់ម្នាក់ឯងត្រាច់ទៅក្នុងលោកណាទៅបួសដែរពួកនាងនាងផ្សេងផ្សេងទៀតបើប្រម៉ែម្ចាស់ទៅបួសខ្ញុំក៏ទៅបួសដែរទៅបរិវាររបស់នាងទេពីហ្នឹង3យោជទៀតអស់អស់មន្តកោវត្តហលិញហើយបានណាគ្រប់គ្រងលើអស់លិញទៅមន្តកោទៅហើយទៅអស់ហលិញចឹងទៅតែចឹងទៅពួកអ្នកស្រុកហ្នឹងថានឹកឃើញថាមកអង្វរពនាងឲ្យនៅគ្រប់គ្រងទៅទៅអស់ទៅហើយហើយបើពនាងទៅដែរខ្ញុំម្ចាស់ក៏ទៅដែរទៅទាំងអស់គ្នាទៅទំហឹងណាណៃយ៉ាងទៅទៅបួសទៅក្នុងការនោះ
ប្រអិនដឹងដឹងល្អមកនឹងមិនតិចទេមកនឹងមកអស់ហើយអ្នកបួសនឹងបួសមែនតែនមក12យោជខមនុស្សក្នុងកាលនោះទៅបួសទៅប្រើវេសកម្មទេបត់វេសកម្មទេបត់ឯងទៅនិមិត្តបណ្ណសាលាចែកជាបន្ទប់ឲ្យស្អាតទៅធ្វើឲ្យធំដាក់មនុស្សឲ្យអស់នោះទៅរៀបចំនិមិត្តខន់តែសាលាមួយនឹងតតឹង15យោជបដោយ36យោជមកប៉ិនស្រុកខ្មែរខ្ញុំវត្តសាលាឡាហ្នឹងធំមែនទែនចែកជាបន្ទប់ផ្សេងផ្សេងយ៉ាងទៅទៅនៅក្នុងព្រៃទៅនិមិត្តអាដើមឈើមានផ្លែមានផ្កានិមិត្តស្រះទឹកសតផ្លែឈើសិតតកលែងថាយ៉ាងសបាយជាងក្រុងទៅទៀតទៅនឹងទៅអូវេសកម្មទេបត់នឹងនិមិត្តស្អាតណាស់ហើយខន់តែនេះរៀបចំទុកដាក់គ្រឿងចៃវរនឹងសម្រាប់មហាជនទាំងអស់ឲ្យខ្វះហើយសរសេរចាទុកអ្នកណាចង់បួសចូលទៅបួសទៅចូលស្លៀកពាក់គ្រឿងសម្ពុតកាសាវពស់នឹងទៅអញ្ចឹងពុទ្ធស័ក្តិហ្នឹងក៏ទៅធ្វើដំណើរទៅកាន់ព្រៃហែមពៀននឹងទៅស្អាតល្អណាស់រៀបរាប់តាំងពីសត្វបក្សាបក្សីយំបរោះបរោះនឹងឲ្យនៅនឹងសត្វណាដែលស្រែកទៅសំឡេងព្រឺរោងព្រឺអីនឹងដេញឲ្យឆ្ងាយហើយខ្មោចព្រាយបីសាចកាចកាចចេញអស់អត់ឲ្យនៅនឹងទេហើយសត្វខ្លាសត្វកាចកាចនឹងដេញឲ្យឆ្ងាយទាំងអស់សម្រាប់ឲ្យអ្នកទៅបួសក្នុងព្រៃនឹង12យោជនឹងទៅណាណៃបណ្ដោយហើយទៅបានព្រះតបោះបានពោធិសត្វនៅអាមុខគេទៅនោះនោះច្រើនមកទេញោមអើយអាត្មាយាសម័យនោះនឹកឡើងខាប់ព្រៃណាទៅទៅឈប់កន្លែងមណ្ឌលសាលាហ្នឹងទៅឈប់ទៅពោធិសត្វចូលទៅមុនគេចូលទៅឃើញអសរដែលវេសកម្មទេបុត្របានគិតឃើញថានេះគឺប្រអិនធ្វើឲ្យសម្រាប់យើងជាពិសេសហ្មងដឹងហ្មងថាបើអានជ្រាបរឿងនឹងអញ្ចឹងបានជារៀបចំទុកដាក់ឲ្យយើងហើយអញ្ចឹងក៏ចូលទៅត្រត្រង់នៅសម្ពុតកាសាវពស់ហើយក៏គង់នៅក្នុងសាលាហ្នឹងមកសទុះហើយបានចេញមកវិញមកហើយនៅឃើញភាពស្រស់ស្អាតរបស់ពុទ្ធសាសន៍អញ្ចឹងក៏នាំគ្នាថ្វាយបង្គំនាំគ្នានមស្ការជ្រះថ្លាទាំងអស់គ្នាទៅអត់មានស្ដាច់មានរីអីទៀតទេអ្នកបួសទាំងអស់ឪក៏ទៅម៉ែក៏ទៅអស់ហើយអញ្ចឹងទៅបានពោសាថាអញ្ចឹងអ្នកទាំងឡាយចូលទៅត្រត្រង់នៅសម្ពុតរៀងរៀងខ្លួនទៅចូលទៅពាក់សម្ពុតសម្បកឈើអីនឹងអស់ពេញមិនដឹងអស់លិញហើយបានចែកណាស្រីស្រីណាមានកូនខ្ចីឲ្យនៅម្ដុំអ្នកបួសដែរណាហើយនៅកដាលគេនៅបន្ទប់ខាងក្នុងតោកតោកក្នុងអញ្ចឹងណាអើស្រីស្រីចាស់ចាស់បន្ទាប់អញ្ចឹងមកសេរីញោមទៅហើយបានតបមកបានស្រីពេញវ័យហើយតបមកបានប្រុសប្រុសអីអញ្ចឹងទៅនោះ12យោជមិនតិចទេណាពុទ្ធសាសន៍បែងចែកឲ្យនៅបួសនៅក្នុងព្រៃហ្នឹងទៅនិយាយអំពីរាជាប្រទេសផ្សេងទៀត
ទេលើដំណឹងមកថាព្រះជាបាទអេសុការីនឹងចាក់ចោលនគរបាត់ទៅហើយអញ្ចឹងយើងទៅយកប្រោយទៅនាំគ្នាលើកតបមកដោយស្ងាត់ឈឹងដល់តែស្ងាត់ឈឹងវាមានអ្នកនៅនឹងដែរមិនអត់ទេនៅមានខ្លះដឹងណាគេដែរអ្នកផឹកស្រាអូនពូជុំគ្នាមកអ្នកនោះគេទៅណាអស់មិនដឹងប្រពន្ធទៅអស់ហើយមិនដឹងមកជុំគ្នាផឹកស្រាអញ្ចឹងទៅព្រះជាក៏ទៅសួរឮថាព្រះជាបាទអេសុការីនឹងទៅព្រៃតបុអស់ហើយហាក់តបុអស់ហើយចូលទៅក្នុងវាំងស្ងាត់ឈឹងមែនអីស្អីនៅទាំងអស់និយាយរៀនភាសាវិញលក់ដូរនៅទាំងអស់ឯវ៉ាន់នឹងចាប់ហួយនៅទាំងអស់អត់មានមនុស្សឲ្យលួងស្ងាត់ឈឹងមានតតោតែអញ្ចឹងទៅសັບតែព្រះជាព្រះជានឹងឃើញនឹងមើលទៅប្រហែលជាការបួសនឹងរបស់មានតម្លៃឯងមើលទៅបានគេទៅអង្គហើយជាអស់ចាស់ហើយមើលទៅការបួសនឹងចឹងយើងមានទៅដែរវិជានឹងទៅដែរទៅមិនចេះតិចណាទៅមិនទំហឹងទៅអស់មន្តកោទៀតបួសទៀតទៅទៅទៀតហើយសាបតាព្រះជាប្រមាណប្រទេសទេមកទៀតមកយកទៀតមកដូចស្ងាត់ឈឹងទៅបួសទៀតទៅមកព្រះជាទី2ព្រះជាទី3ព្រះជាទី4ព្រះជាទី5ព្រះជាទី6មកទាំងអស់6ប្រទេសហើយមកចង់បានព្រានសីហ្នឹងដល់មកស្ងាត់ឈឹងអញ្ចឹងគេអត់ចង់បានហោះយើងចង់បានតែឯងទេគេមិនអាល័យគេមិនត្រូវការផងគេលះបង់អស់ហើយយើងយកធ្វើអីទៅបួសដែរទៅអស់ប្រមាណប្រទេស7នគរទៅបួសក្នុងព្រៃហែមពៀននឹងបើកិតជាមនុស្សប្រមាណជា36យោជថាមានកន្លែងនៅហ្មងវាច្រើនពេកយោប៉ិននិមិត្តមកបានតែ36យោជហើយដល់ដាក់មនុស្ស36យោជលមមមិនដល់មានលឹះមានខ្វះទេអញ្ចឹងទៅក៏បាននាំមនុស្សប្រមាណជា36យោជនឹងឲ្យបានចម្រើននៅកសិនខ្លះចម្រើននៅឈានយ៉ាងទៅរហូតបានសម្រេចនៅរិទ្ធនៅអភិញាអស់ជីវិតទៅទៅកាន់ព្រមលោកអស់លិញយ៉ាងទៅហើយយើងនឹងការនោះទៅណាណាញាតិញោមទៅណានៃជុំគ្នានៅនោះទាំងអស់ទៅក៏ចប់ទៅរឿងហ្នឹងបានព្រះអង្គទ្រង់ប្រជុំជាតិដកទៅថាព្រះជាបាទអេសុការីហ្នឹងគឺបានមកជាបាទសទ្ធោទនៈបាទសទ្ធោទនៈហើយពលៀងទេ2ហ្នឹងបានមកជាណាគេសិរិមហាមាយាណាហើយព្រាហ្មណ៍បរោហិតបានមកជាព្រះកស្សបៈណាហើយព្រាហ្មណីបានមកជានាងផតាកាបេឡានីដល់ស្ដាប់ដែររឿងផតាកាបេឡានីនោះណារឿងភ្ជួរស្រែដាច់ចលេណាណា
ណារឿងព្រះកាសបៈនោះព្រោះណានៅក្នុងនៅក្នុងអេតតកៈណាព្រោះណាមានពេលទេអេតតកៈទៀតណារឿងវែងវែងណាហើយចេញហើយព្រះអច្ចបាលអច្ចបាលកុមារបានមកជាព្រះអនុរុទ្ធហើយព្រះកោបាលកុមារបានមកជាព្រះមោគលានអសបាលកុមារបានមកជាព្រះព្រះអីសិរីបុត្រណាមហាជនក្នុងកាលនោះបានមកណាគេយើងដែរហ្នឹងពុទ្ធបរិស័ទណាបានមកពុទ្ធបរិស័ទមិនសាច់ដោយយើងដែរកាលនោះដោយទៅបួសគេដែរបានជាប់និស័យណាណាដឹងជាអីទេកាលនោះបានទៅគេដែរក៏មិនដឹងអីមិនដឹងណាហើយចំណែកខាងហដ្ឋបាលកុមារគឺព្រះតថាគតនេះឯងសូមអនុមោទនា